ជម្រាបសួរសូមស្វាគមន៍កាន់ឆាណែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបភ្ជាប់ក្រុមហ៊ុនដោលុយរបស់ Safe Card 3ក្រុមហ៊ុនគឺមានក្រុមហ៊ុនដោលុយ Safe Card for you ក្រុមហ៊ុនដោលុយ Safe Card Big Love ក្រុមហ៊ុន Cell Card អោះចាឥឡូវខ្ញុំនឹងបង្ហាញពីរបៀបភ្ជាប់ក្រុមហ៊ុនដោលុយ Safe Card for you មុនរបៀបភ្ជាប់ក្រុមហ៊ុនដោលុយ Safe Card for you 5000រៀលគឺយើងធ្វើការចොជផ្កាយលេខ5000 បកាយលេខ1ត្រង់ជ្រុកហើយចុចជូននោះយើងបានភ្ជាប់នៅគម្រោងដូលុយរបស់ Cellcard for you 5000រៀលនិងទទួលចិត្តហើយយើងសម្រាប់ប្រើមួយសប្តាហ៍ហើយយើងមើលពីរបៀបភ្ជាប់នៅគម្រោងដូលុយ Cellcard អស់ចាវិញរបៀបភ្ជាប់គម្រោងដូលុយ Cellcard អស់ចា1ដុល្លារគឺយើងធ្វើការចុចផ្កាយលេខ169ផ្កាយលេខ100 ត្រង់ជ្រ وق ហើយចុចជូនទៅនោះយើងបានភ្ជាប់នៅក្នុងគម្រោងដោលួយរបស់សេកាតអោះចា1រៀលប្រើមួយសប្តាហ៍នោះគឺជារបៀបភ្ជាប់ដោយអូតូដល់ថ្ងៃដល់មួយសប្តាហ៍ក្រោយយើងធ្វើការបញ្ចូលលួយវានឹងភ្ជាប់ដោយអូតូស្វ័យប្រវត្តិតែម្ដងហើយបើស្អីយើងធ្វើការភ្ជាប់ដោយមិនអូតូវិញយើងទៅពីរបៀបភ្ជាប់ដោយមិនអូតូគឺយើងធ្វើការចុចត្រង់ជ្រ وق 169ត្រង់ជ្រ وق លេខ100ត្រង់ជ្រ وق ហើយចុចជូននោះយើងបានភ្ជាប់នៅក្នុងគម្រោងដោលួយសេកាត អរអស់ចារនឹង1ដុល្លារដោយមិនអូតូទេដល់ថ្ងៃគឺយើងធ្វើការបញ្ចូលហើយយើងធ្វើការភ្ជាប់វាឡើងវិញហើយយើងមើលពីរបៀបភ្ជាប់គម្រោងដូលុយសែលកាតអឺ Big Lao របៀបភ្ជាប់គម្រោងដូលុយរបស់សែលកាត Big Lao 1ដុល្លារស្មើនឹង250ដុល្លារវិញម្ដងគឺយើងធ្វើការចុចអផ្កាយលេខ898 កាយលេខ100ត្រង់ជ្រុកហើយចប់ជូននោះយើងបានភ្ជាប់នៅគម្រោងដោលួយរបស់ Cellcard Big Laugh នឹង1ឡាស្មើនឹង250ដុល្លារដោយអូតូនឹងគឺជារបៀបភ្ជាប់ដោយអូតូគឺដល់ថ្ងៃយើងធ្វើការបញ្ចូលលុយទៅហើយយើងអឺវានឹងធ្វើការភ្ជាប់ដោយស្វ័យប្រវត្តិតែម្ដង ដល់យើងអាចចាំបាច់ធ្វើការភ្ជាប់វា lang វិញទេហើយបើសិនជាយើងភ្ជាប់ដោយមិនអូតូរបៀបភ្ជាប់ដោយមិនអូតូរបស់សើកាត big law ហ្នឹងគឺយើងធ្វើការចុចត្រង់ជ្រុក898ត្រង់ជ្រុកលេខ100ត្រង់ជ្រុកហើយយើងចុចបញ្ជូននោះយើងបានភ្ជាប់នៅក្នុងក្រុមដូលុយសើកាត big law ហ្នឹងដោយមិនអូតូដល់ថ្ងៃយើងបញ្ចូលលុយហើយយើងធ្វើការភ្ជាប់វា lang វិញតើវាជោគ ហើយយើងមើលពីរបៀបឆែកមើលលុយយើងមើលពីរបៀបឆែកមើលលុយដែលយើងបានដូររួចនៅក្នុងប្រព័ន្ធសេកាដហ្នឹងគឺយើងធ្វើការចុចត្រង់ជ្រុក823ត្រង់ជ្រុកហើយចុចបញ្ជូននោះយើងបានឃើញលុយរបស់យើងដែលបានដូររួចនៅក្នុងប្រព័ន្ធសេកាដហ្នឹងហើយហើយមួយទៀតរបៀបឆែកមើលឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទវិញនៅក្នុងប្រព័ន្ធសេកាដហ្នឹងគឺយើងធ្វើការចុចត្រង់ជ្រុក 5656ត្រង់ជ្រុកហើយចប់ជូនទៅនោះយើងនឹងឃើញឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទនឹងហើយអញ្ចឹងវីដេអូនៃការបង្ហាញពីវិធីភ្ជាប់កម្ពស់ដូលុយ3កម្ពស់របស់សែលកាតគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងគ្នាចូលរួមចែកអសត់ subscribe និង like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ